ជំរាបសួរសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍កាន់ឆានែលរ៉ៃធីវីថ្ងៃនេះអេដមីនមកសម្រាប់បន្តរឿងប្រជាខ្លាញ់កាយយើងដឹងហើយថាកាលពីភាពមុនហាសិនប្រឹងតោងដៃអង្គរជាងដើម្បីវាចេញពីរណ្ដៅហើយទីបំផុតហាសិនក៏បានចេញពីរណ្ដៅពិតមែនហាសិនក៏រហ័សយកដៃអង្គរជាងខ្ញុំក៏អង្គរជាងនឹងសួរអង្គរជាងថាមករណ្ដៅនឹងធ្វើអីទៀតអង្គរជាងក៏ប្រាប់ហាសិនថាឲ្យសម្លាប់គេទៅប៉ុន្តែហាសិនមិនអាចសម្លាប
ប្រសិនបើឯងពិតជាចង់ការពារប្រទេសជាតិនេះមែនឯងត្រូវត
តែលះបង់គ្រប់យ៉ាងសំបីតែបេះដូងរបស់ឯងក៏ដោយហើយវាពិតជាប្រៃផ្សៃខ្លាំងណាស់តើឯងនៅតែចង់បានវាទៀតឬតួរបស់យើងក៏យល់ព្រមយ៉ាងមិនស្ទាក់ស្ទើរនោះឡើយឯលោកលេខាលីវិញគាត់ក៏បន្តទៀតថាបើឯងបញ្ញាចិត្តបែបនេះហើយមិនថាមានគ្រោះថ្នាក់អ្វីក៏ដោយយើងនឹងការពារឯងយើងនឹងមិនចាក់ចោលឯងនោះទេបន្ទាប់មកលោកលេខាលីក៏ឲ្យព្រះសង្ឃនាំព្រះជេលីហ៊ុនទៅព្យាបាលបន្តទៀតក្លែកមកមើលដំណាក់របស់ព្រះជាពេលនេះអាម៉ាត់ចូកំពុងតែរមរបួសឲ្យហាសិនពេលដែលលោកលេខាលីចូលមកដល់អាម៉ាត់ចូក៏សុំដកខ្លួនចេញទៅវិញលេខាលីប្រាប់ហាសិនថាពេលដែលហាសិនមិននៅព្រះជេលីហ៊ុនបានផ្ដល់អំណាចទៅឲ្យលោកទីប្រឹក្សាឆ្វេងវិញហើយសម្ដីរបស់ព្រះជាគឺមិនអាចត្រឡប់ក្រោយបាននោះទេដូច្នេះថ្ងៃស្អែកពួកគេនឹងមានរឿងជាថ្មីត្រូវដោះស្រាយបន្តទៀតរឿងក៏បង្ហាញពីលោកទីប្រឹក្សាឆ្វេងវិញពេលនេះគាត់នឹងបាក់ពួករបស់គាត់កំពុងតែជប់លៀងម្នាក់អបអរលោកទីប្រឹក្សាឆ្វេងថាគាត់អាចនឹងរើសមន្ត្រីថ្មីនៅថ្ងៃស្អែកហើយភ្លាមនោះក៏មានបុរសម្នាក់យកអំណោយមកជូនលោកទីប្រឹក្សាឆ្វេងដើម្បីជាសំណូកបុរសម្នាក់នេះសួរបញ្ជាក់លោកទីប្រឹក្សាឆ្វេងថាតើការតែងតាំងមុខងារជាមន្ត្រីរបស់គាត់នឹងមិនពន្យាពេលដូចលោកមុនទេមែនទេដែលនេះមានន័យថាគាត់ធ្លាប់សោកលោកទីប្រឹក្សាឆ្វេងម្ដងរួចទៅហើយឈុតនៃរឿងកាត់ទៅថ្ងៃថ្មីនៅពេលដែលព្រះជាហាសិនកំពុងតែទទួលទានអាហារពេលព្រឹកហាសិនសួរអាម៉ាត់ចូថាពេលដែលខ្លួនអត់នៅតើមានរឿងអីកើតឡើងខ្លះអាម៉ាត់ចូក៏រៀបរាប់ថាព្រះជាយាងទៅដំណាក់ព្រះមហាសីដើម្បីផ្សំដំណេកប៉ុន្តែពេលនោះព្រះជាលីហ៊ុនឈឺក្បាលខ្លាំងណាស់ទើបត្រង់រត់ចេញពីដំណាក់ព្រះមហាសីនិងមិនបានផ្សំដំណេកជាមួយព្រះមហាសីនោះឡើយដូច្នេះព្រះមហាសីក៏មានអារម្មណ៍ថាអាក់អន់សពន់ចិត្តបន្តិចបន្តួចទៅហាសិនលឺអញ្ចឹងនឹងធ្លាក់ឡើងក្តុកតែម្ដងចំណែកព្រះមហាសីវិញត្រង់នៅតែមានអារម្មណ៍ថាស្លុតចិត្តនិងប្លែកចំពោះអាកប្បកិរិយារបស់ព្រះជាលុះបានបន្តិចព្រះជាហាសិនក៏យាងមកដល់ដំណាក់របស់ព្រះមហាសីព្រះជាហាសិនឲ្យព្រះមហាសីដើរតាមត្រង់ទៅកន្លែងស្ងាត់កំបាំងពីភ្នែកគេភ្នែកឯងរួចហាសិនក៏អបព្រះមហាសីដោយក្តីនឹករលឹកកន្លែងហ្នឹងបើយើងគិតពីចម្រើនចិត្តរបស់តួផោគឺថាខ្លួនប៊ីសនឹងស្លាប់ទៅតែមិនបានជួបព្រះមហាសីទៀតទេដូច្នេះគេនឹករលឹកនឹងគេចង់អបមហាសីហើយចំណែកឯព្រះមហាសីសូវ័នត្រង់ក៏អបតបទៅព្រះជាហាសិនវិញត្រង់ក៏មានអារម្មណ៍នឹករលឹកចំពោះបុរសម្នាក់នេះខ្លាំងមែនទែនព្រោះអ្នកដែលត្រង់ជួបពីយប់មិញមិនមែនជាគេឡើយព្រះជាហាសិនប្រាប់ព្រះមហាសីថាត្រង់អាចឆ្លងកាត់រឿងលំបាកគ្រប់យ៉ាងដោយសារតែព្រះមហាសីនេះឯងព្រះមហាសីសូវ័នមានបន្ទូលថាការពីយប់មិញព្រះជាប្រៀបដូចជាមនុស្សម្នាក់ផ្សេងទៀតអញ្ចឹងប៉ុន្តែបានជួបត្រង់ដូច្នេះខ្ញុំម្ចាស់សប្បាយចិត្តខ្លាំងណាស់រួចហើយព្រះមហាសីសូវ័នក៏ញញឹមយ៉ាងផ្អែមត្រជាក់ទៅកាន់ព្រះជាហាសិនរឿងក៏បង្ហាញពីវុនស៊ីមនិងហូហ្គលវិញដែលពួកគេទាំងពីរត្រូវបានដោះលែងហើយដោយសារលោកលេខាលីប្រាថ្នាព្រះមហាក្សត្រដោះលែងអ្នកទាំងពីរដោយឡែកនៅឯដំណាក់របស់ព្រះមហាក្សត្រយ៉ានីព្រះអង្គម្ចាស់ឈិនភ្ជុងយាងមកដល់ប៉ុន្តែសេនាមិនអនុញ្ញាតឲ្យត្រង់ចូលទៅគាល់ព្រះមហាក្សត្រយ៉ានីឡើយគ្រាន់តែដឹងអញ្ចឹងភ្លាមព្រះអង្គម្ចាស់ឈិនភ្ជុងក៏ទៅរករឿងលោកទីប្រឹក្សាឆ្វេងព្រោះព្រះជាលីហ៊ុនបានផ្ដល់អំណាចឲ្យទីប្រឹក្សាឆ្វេងកាលពីម្សិលមិញហ៎អញ្ចឹងទៅព្រះអង្គម្ចាស់ឈិនភ្ជុងក៏គិតថានេះគឺជាគំនិតរបស់លោកទីប្រឹក្សាឆ្វេងលោកទីប្រឹក្សាឆ្វេងក៏តបថាគាត់អត់ដឹងអីទេក៏ទើបតែដឹងព័ត៌មាននេះមិនបាញ់មិញដែរហ្នឹងរឿងក៏កាត់ទៅអង្គជំនុំជម្រះរបស់ព្រះមហាក្សត្រលោកទីប្រឹក្សាឆ្វេងចង់តែងតាំងមន្ត្រីថ្មីបន្ថែមប៉ុន្តែមន្ត្រីមួយចំនួនទៀតក៏បដិសេធដូច្នេះការសម្រេចចិត្តគឺស្ថិតនៅលើព្រះជាដំបងព្រះជាហាសិនដកតំណែងកូនរបស់ស៊ីនជីស៊ូនិងផ្ដល់តំណែងថ្មីដល់គេឲ្យធ្វើជាមេភូមិនៅតំបន់ដាច់ស្រយាលមួយលើបែបនេះស៊ីនជីយឹមក៏តវ៉ាបដោយគេថាគេគួរតែឡើងតំណែងហេតុអ្វីក៏ឲ្យគេទៅគ្រប់គ្រងតំបន់ដាច់ស្រយាលជាដីកោះដូច្នេះវិញហាសិនក៏ធ្វើជាឆ្លើយតបទាំងទឹកមុខឆ្លោតថាយើងចង់ឲ្យឯងទៅសិក្សាភូមិសាស្ត្រកន្លែងនោះព្រោះទីនោះនឹងខ្លាចជាកន្លែងដែលយើងចង់អភិវឌ្ឍនៅថ្ងៃខាងមុខស៊ីនជីយឹមក៏លែងហ៊ានបកែកនិងទទួលបញ្ជាភ្លាមរួចហើយរាជាហាសិនក៏ហែករាជសារតែងតាំងមន្ត្រីដែលធ្វើដោយលោកទីប្រឹក្សាឆ្វេងព្រះជាស្រែកក្តាញ់ក្តែងថាអ្នកទាំងអស់នេះគ្មានគុណសម្បត្តិអ្វីគ្រប់គ្រាន់នឹងឡើងតំណែងឡើយលោកលេខាលីញញឹមយ៉ាងពេញចិត្តប៉ុន្តែលោកទីប្រឹក្សាឆ្វេងវិញស្ទើរតែក្អួតឈាមចេញទៅហើយបន្ទាប់មកព្រះជាហាសិនក៏ឲ្យសេនាយកមន្ត្រីទាំងនោះទៅឃុំខ្លួននៅសាលតែម្នាក់ប៉ុណ្ណោះជាមួយគ្នានេះផងដែរលោកទីប្រឹក្សាឆ្វេងក៏តវ៉ាព្រះជាថាព្រះជាបានផ្ដល់អំណាចឲ្យខ្លួនវិញហើយហេតុអ្វីបានជាត្រង់ធ្វើបែបនេះលោកលេខាលីលើកឡើងថាបុរសម្នាក់នេះតាំងខ្លួនឯងជាមេភូមិប៉ុន្តែគេគ្មានគុណសម្បត្តិគ្រប់គ្រាន់ធ្វើជាមេភូមិនោះឡើយនិយាយរួមទៅពេលនៅក្នុងភូមិក៏តាំងខ្លួនជាមេភូមិជាមន្ត្រីដែលខ្លួនឯងដែលគ្មានការតែងតាំងអ្វីទាំងអស់រាជាហាសិនមិនដាក់ទោសបុរសម្នាក់នេះក៏ដូចជាលោកទីប្រឹក្សាឆ្វេងឡើយប៉ុន្តែអ្វីដែលសំខាន់គឺរាជាហាសិនដកតំណែងជាទីប្រឹក្សាឆ្វេងចេញពីលោកស៊ីនជីស៊ូដែលវាធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលមែនទែនដូច្នេះចាប់ពីថ្ងៃនេះតទៅស៊ីនជីស៊ូលែងជាទីប្រឹក្សាឆ្វេងទៀតហើយនិយាយចឹងបុរសម្នាក់ហ្នឹងឯងគឺជាអ្នកជួនសំណូកទៅលោកទីប្រឹក្សាឆ្វេងកាលពីយប់មិញហ៎ហើយពេលដែលគាត់ងើយមើលមុខព្រះជាគាត់ក៏នឹកឃើញដល់ពេលដែលគាត់ជួលក្រុមថ្លុកទៅសំដែងនៅផ្ទះគាត់ហើយអត់ឲ្យលុយនឹងឯងហើយគ្រាន់តែងើយមើលមុខព្រះជាបុរសព្រះនាងនាំភ្ញាក់ព្រោះតែមុខមាត់របស់ព្រះជាដូចនឹងអ្នកសំដែងថ្លុកមែនទែនមិនឲ្យដូចមិនបើមនុស្សតែម្នាក់ហ្នឹងពេលអង្គសាវនាកាចប់មន្ត្រីគ្រប់គ្នាក៏ចេញទៅផ្ទះលោកលេខាលីឆ្លៀតឌឺស៊ីនជីស៊ូទៀតថាខ្លួនពេលនេះមិនចាំបាច់ហៅស៊ីនជីស៊ូ
ថាទីប្រឹក្សាឆ្វេងឡើយឯស៊ីនជីយឹមក៏បោករាជសារនៅពីមុខលោកលេខាលីនិងនិយាយថាលោកឯងបំផ្លាញគ្រួសារដ៏ស្មោះត្រង់របស់យើងយើងនឹងឲ្យលោកឯងស្ដាយក្រោយមិនខានចាំមើលទៅលោកលេខាលីក៏អន់ទៅរើសរាជសារព្រះជានិងដាទៅគៀកស៊ីនជីយឹមព្រមទាំងនិយាយថាឯងគំរាមចង់សម្លាប់យើងហើយឯងនៅប្រកាសថាខ្លួនឯងស្អាតស្អំទៀតប្រសិនបើយើងប្តឹងទៅក្រសួងយុត្តិធម៌តែ2ថ្ងៃនោះទេគេនឹងរកភស្តុតាងឃើញមិនខានតែយើងគួរតែប្តឹងអស់ស៊ីនជីយឹមឡើងស្លេកមុខដែរហ្នឹងណារួចគេក៏កញ្ឆក់រាជសារព្រះជានិងរត់ចេញទៅរឿងក៏កាត់ទៅពេលដែលរាជាហាសិននៅតែពីអ្នកលោកលេខាលីលេខាលីប្រាប់ហាសិនថាថ្ងៃស្អែកគឺជាថ្ងៃ birthday របស់ព្រះជាដូច្នេះហាសិនត្រូវរៀនអ្វីផ្សេងៗជាច្រើនពីអាម៉ាត់ចូដើម្បីកុំឲ្យខ្លួនសាងនៅកំហុសផ្សេងៗដោយសារថ្ងៃស្អែកនឹងមានកម្មវិធីធំប្រារព្ធឡើងប៉ុន្តែទោះបើយើងអត់ចង់ធ្វើកម្មវិធីអីអញ្ចឹងនោះទេហាសិនផ្ដល់ជាយោបល់ទៅកាន់លោកលេខាលីថាចុះបើផ្លាស់ប្ដូរកម្មវិធីទៅជាការចែកអំណោយចែកអាហារទៅកាន់ប្រជារាស្ត្រវិញមិនដែរព្រោះប្រជារាស្ត្រអាចនឹងសប្បាយចិត្តនៅក្នុងថ្ងៃចម្រើនប្រជជនរបស់ព្រះមហាក្សត្រលោកលេខាលីលើហើយឡើងរំភើបចិត្តព្រោះគាត់មិននឹកស្មានថាហាសិនគិតគូរពីប្រជារាស្ត្រដូច្នេះសោះគាត់នឹងទៅប្រឹក្សាជាមួយមន្ត្រីផ្សេងទៀតដើម្បីកែសម្រួលកម្មវិធីនេះរឿងក៏បង្ហាញនៅឯផ្សារវិញពេលដែល Hogel កំពុងទៅដើរទៀពុន Hogel ជួយចាំតូបឲ្យអ្នកលក់ពីរនាក់ចៃដនកាបសូនិងប្អូនស្រីរបស់ហាសិនក៏ដើរមកដល់ម៉មកាបសូយកកូនកំបិតរបស់ព្រះជាលីហ៊ុនឲ្យប្អូនស្រីហាសិនរក្សាទុកយកទៅសួរ Hogel គាត់ចង់ដឹងថាណានាគេជាម្ចាស់កំបិតមួយនេះក្រោយពីពិនិត្យលើការរចនានៅលើកូនកំបិត Hogel ក៏លាន់មាត់ថាមានតែព្រះមហាក្សត្រទេដែលអាចប្រើប្រាស់ការរចនាម៉ូដតាក់ទងនឹងរូបនាគបាន Hogel ឡើងភ្ញាក់ផ្អើលនឹងសួរកាបសូថាតើគេបានកូនកំបិតដ៏មានតម្លៃនេះមកពីណាមកខណៈពេលដែលកាបសូរៀងទៅដាត់ដដប់មិនដឹងឆ្លើយថាម៉េចអូនស្រីរបស់ហាសិនក៏កញ្ឆក់កូនកំបិតនឹងរត់ចេញទៅនៅឯក្នុងព្រះជាវាំងវិញព្រះអង្គម្ចាស់ជីនភ្ជុងរកលោកលេខាលីព្រះអង្គម្ចាស់ជីនភ្ជុងមិនយល់ថាហេតុអ្វីបានជាព្រះជាចេញបញ្ជាឲ្យពាត់ដំណាក់របស់ព្រះមហាក្សត្រយ៉ាងនេះលោកលេខាលីក៏បានត្រឹមតែឆ្លើយថាគាត់ក៏មិនដឹងដែរលោកលេខាលីនិយាយថាស្អែកគឺជាថ្ងៃចម្រើនប្រជជនរបស់ព្រះជាព្រះជានឹងដកទៅហានឲ្យឈប់ឡោមពាត់ដំណាក់របស់ព្រះមហាក្សត្រយ៉ាងនេះឈុតនៃរឿងក៏កាត់ទៅផ្ទះស៊ីនជីស៊ូបុរសដែលបានយកសំណូកទៅសោកស៊ីនជីស៊ូមកតវ៉ាថាគេសុំប្រាក់សំណូកគេវិញឥឡូវគេអត់ទទួលបានតំណែងអ្វីផងគួរតែឲ្យប្រាក់មកគេវិញមកទិញជីយឹមឃើញអញ្ចឹងក៏បញ្ជាឲ្យកូនចៅខ្លួនវាយបុរសនឹងតែម្ដងដល់ត្រូវគេវាយបែបនេះបុរសម្នាក់នឹងក៏ស្រែកយំនិងរៀបរាប់ថាគេមានរឿងសំខាន់ចង់ជម្រាបដល់លោកស៊ីនជីស៊ូរឿងនឹងពាក់ព័ន្ធនឹងព្រះជាទៀតផងលើបែបនេះស៊ីនជីស៊ូក៏ឲ្យបុរសម្នាក់នឹងចូលទៅជួបខ្លួនបុរសម្នាក់នេះក៏បានរាយរាប់ពីដំណើរដើមតមប្រាប់លោកស៊ីនជីស៊ូថាខ្លួនធ្លាប់បានជួលអ្នកសម្ដែងថ្លុកទៅសម្ដែងនៅផ្ទះខ្លួនហើយក្នុងចំណោមអ្នកសម្ដែងនោះគឺមានម្នាក់មានមុខដូចព្រះជាលីហ៊ុនមែនតើស៊ីនជីស៊ូលឺហើយសើចហួសចិត្តជាខ្លាំងវាមិនដាល់ណាគេមុខដូចស្ដាច់នោះទេប៉ុន្តែបុរសម្នាក់នេះនៅតែស្រែកយំនិងអះអាងថាអ្វីដែលគេនិយាយគឺជាការពិតគាត់គ្មានហេតុផលអីដែលត្រូវកុហកនោះទេគាត់ហ៊ានលះបង់ជីវិតទៀតផងដល់អញ្ចឹងទៅស៊ីនជីស៊ូរៀងត្រឹងគិតបន្តិចដែរហ្នឹងណាដោយសារអតចរិតក៏ដូចជាអកប្បកិរិយារបស់ព្រះជាហាក់ដូចជាផ្លែកៗពេលខ្លះព្រះជាហាក់ដូចជាខឹងខ្លួននិងចង់ដាក់ទោសខ្លួនប៉ុន្តែពេលខ្លះព្រះជាហាក់ដូចជាស្រឡាញ់ខ្លួននិងយកទោសទុកដាក់ចំពោះខ្លួនតោះឥឡូវយើងមកមើលលោកលេខាលីវិញម្ដងនៅពេលនេះគាត់កំពុងតែណាត់ជួបគ្នាជាមួយនឹងគ្នាៗរបស់គាត់ហត់ជាភៅមួយក្បាលតែឲ្យពួកគេដែលសិភៅនឹងចងក្រងដោយមន្ត្រីម្នាក់ដែលលោកលេខាលីនិងគ្នាៗរបស់គាត់គោរពកោតក្រែងគោរពខ្លាំងមែនទែននិយាយទៅគោលគំនិតរបស់មន្ត្រីម្នាក់ដែលជាម្ចាស់សិភៅនេះនិងគោលគំនិតរបស់លោកលេខាលីគឺដូចគ្នាគឺពួកគាត់ចង់ឲ្យប្រជារាស្ត្រគ្រប់រូបមានសិទ្ធិស្មើគ្នាក្នុងការរៀននិងការអានសរសេរអក្សរក៏ដូចជាមានសិទ្ធិស្មើគ្នាក្នុងការប្រឡងធ្វើជាមន្ត្រីអេជីដើមក្រោយពីយល់ចិត្តគ្នាទៅវិញទៅមកក្រុមពួកគេលែងគិតថាលោកលេខាលីក្បត់គេទៀតហើយរឿងក៏កាត់ទៅថ្ងៃថ្មីយើងឃើញថាព្រះមហាក្សត្រយ៉ាងនេះមកថ្វាយបង្គំព្រះនៅវិហារប៉ុន្តែជាក់ស្ដែងវាគ្រាន់តែជាលេសកំបាំងមុខតែប៉ុណ្ណោះតាមការពិតគាត់លួចជួបជាមួយនឹងកូនចៅគាត់ព្រះមហាក្សត្រយ៉ាងនេះក៏មានអំណាចខ្លាំងមិនចាញ់ព្រះរាជាប៉ុន្មានឡើយរាជវាំងនេះហាក់បែងចែកបព្វពួកសហាយមែនតើបព្វពួករបស់ព្រះមហាក្សត្រយ៉ាងនេះភាគច្រើនគឺជាខ្សែរាជវង្សដែលរួមមានព្រះអង្គម្ចាស់ជីនភ្ជុងផងដែរតោះឥឡូវយើងមកមើលព្រះរាជាវិញម្ដងដែលពេលនេះត្រង់កំពុងតែឲ្យភីលៀងគីមស្លៀកសំលៀកបំពាក់ឲ្យត្រង់ភីលៀងគីមចាប់អារម្មណ៍ជាខ្លាំងទៅលើតិចរបស់ព្រះរាជាដោយសារលើកមុនភីលៀងគីមស្លៀកពាក់ឲ្យព្រះរាជាលីហ៊ុនឲ្យឃើញតិចមានរបួសហោដល់ស្លៀកពាក់ឲ្យហាសិនបែរជាឃើញថាតិចនឹងស្អាតគ្មានរបួសទៅវិញភីលៀងគីមឆ្ងល់មែនតែនព្រោះស្នាមបែបនេះមិនអាចបាត់ក្នុងរយៈពេលមួយយប់បានឡើយតោះឥឡូវយើងមកមើលព្រះរាជាលីហ៊ុនវិញដែលពេលនេះត្រង់ភ្នាក់ដឹងប្រកាយហើយក៏មានអង្គរាជចាំងនៅក្បែរផងដែរគ្រាន់តែភ្នាក់ពីស្លាប់ភ្លាមរាជាលីហ៊ុនសួររកក្បាលហាសិនពីអង្គរាជចាំងហ្មងអង្គរាជចាំងក៏លុតជង្គង់សុំទទួលទោសព្រោះតែខ្លួនមិនអាចបំពេញការងារជូនព្រះរាជាលីហ៊ុនបានដោយសេចក្តីខឹងក្រោធរាជាលីហ៊ុនក៏ដកដាវអង្គរាជចាំងយកទៅភ្ជុំកអង្គរាជចាំងត្រង់ស្ទើរតែលើកដាវកាប់ប្រហារអង្គរាជចាំងទៅហើយប៉ុន្តែចៃដន្យលោកលេខាលីក៏មកដល់ម៉មដល់ឃើញលោកលេខាលីព្រះរាជាលីហ៊ុនក៏បំរុងនឹងសម្លាប់អង្គរាជចាំងចំពោះមុខលោកលេខាលីតែ
ហើយសូមសោយទៅព្រះជាអ្នកទាំងអស់គ្នាដែលព្រះជាលីហុនឡើងញាត់ទៅត្រើកសូមបីតកាន់ស្លាប់ព្រះក៏មិនជាប់ផងព្រះជាលីហុននៅតែបន្តនិយាយទៀតថានៅពេលដែលយើងត្រឡប់ទៅព្រះជាវាំងវិញយើងនឹងសម្លាប់ចោលអ្នកណាដែលមិនគោរពតាមបញ្ជារបស់យើងលើកបែបនេះលោកលេខាលីស្ទើរតែស្រក់ទឹកភ្នែកទៅហើយគាត់បបួលព្រះជាលីហុនឡើងញាត់ទៅត្រើកសូមបីតកាន់ស្លាប់ព្រះក៏មិនជាប់ផងព្រះជាលីហុននៅតែបន្តនិយាយទៀតថានៅពេលដែលយើង